តម្លៃមាសបានធ្លាក់ចុះជាគំហុកប្រមាណជាង100លេខនៅព្រឹកនេះបាទស្វាគមន៍បងប្អូនទាំងគ្នាមកជួបខ្ញុំបាទងីខេងនៅក្នុងវីដេអូថ្មីសម្រាប់បងប្អូនដែលមិនទាន់មានគណនីទិញលក់ហាងឆេងមាសអាចធ្វើការបើកគណនីតាមរយៈខ្ញុំបាទបានដើម្បីមានឱកាស join នៅក្នុង Channel VIP និងទទួលបានការប្រឹក្សាអំពីខ្ញុំបាទ24ម៉ោងលើ24ម៉ោងផងដែរខ្ញុំក៏បានឲ្យបងប្អូនដែលនៅក្នុង Channel ធំរបស់ខ្ញុំបាន stream sale នៅតម្លៃ5240ដុល្លារទៅ5250ដុល្លារហើយតម្លៃមាសឡើងដល់5249ដុល្លារហើយក៏បានធ្លាក់ចុះជាគំហុកខ្លាំងមែនទែនរហូតទៅដល់ជាង100លេខឯណោះនៅក្នុងមួយអោនតម្លៃមាសបានធ្លាក់ចុះមកទាបបំផុតនៅព្រឹកនេះនៅតម្លៃ5145ដុល្លារនៅក្នុងមួយអោនការធ្លាក់ចុះនេះមិនមានព័ត៌មានណាមួយជំរុញឲ្យតម្លៃមាសធ្លាក់ចុះនោះទេប៉ុន្តែគ្រាន់តែតម្លៃមាសបានឡើងជាគំហុកបន្តបន្ទាប់ក្នុងរយៈពេលដូចជា2ថ្ងៃមកនេះតម្លៃមាសបានឡើងទៅដល់តម្លៃខ្ពស់បំផុតរបស់ខ្លួនកាលពីម្សិលមិញតម្លៃ5249ដុល្លារនៅក្នុងមួយអោនហើយតម្លៃមាសក៏បានទម្លាក់ខ្លួនជា correction ត្រឡប់មកវិញដែលជាឱកាសសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងការចូលទិញហើយខ្ញុំក៏បានឲ្យបងប្អូន VIP របស់ខ្ញុំចូលទិញនៅតម្លៃ5185ដុល្លារនិងទៅ5165ដុល្លារនៅក្នុងមួយអោនហើយក៏បានផលចំណេញច្រើនគួរសមដែរដោយសារតែតម្លៃមាសបានធ្វើការឡើងមកលើតម្លៃ5090ដុល្លារហើយភ្លេចរងចាំទាំងអស់គ្នាទៀតថាតើតម្លៃមាសនឹងបន្តឡើងទៅជាបន្តបន្ទាប់ទៀតឬក៏អាចធ្លាក់ចុះជា correction ជាបន្តទៀតដែលជាឱកាសសម្រាប់បងប្អូនទាំងអស់គ្នាបើកណនីនៅក្នុងការត្រៀមទិញឬក៏លក់មាសនៅពេលដែលឱកាសល្អចូលមកដល់ផងដែរតាមដានព័ត៌មានថ្មីៗបំផុតជុំវិញពិភពលោកក៏ដូចជាតម្លៃហាងឆេងមាសនៅក្នុង Channel Telegram និង Follow Page Facebook ផ្លូវការរបស់ខ្ញុំបាទបាន។